ពេលនេះខ្ញុំកំពុងតែនៅចំការអាមេរិកបាទហើយឥឡូវជួបជុំកាត់មកចាស់ចំការផ្ទាល់បាទទៅត្រាវិញទឹកជ្រោះមែន
ដល់នេះលែងមានសវ៉ាដែរចេះនិយាយខ្មែរអត់ហ៎អត់ចេះចាំមកឆ្លើយតបបានចុះហើយថ្ងៃហ្នឹងមិនបានអត់រៀនអូវ៉ាកងហើយថ្ងៃណាចូលវិញចឹងហើយសាលានេះឆ្ងាយអត់សាលាចិត្តដែរណាហើយហើយអូនហើយគ្រូជំនឿចិត្តអីគេអើជំនឿចិត្តភ្នងណាបើនេះខ្ញុំឥឡូវកំពុងទៅនៅភូមិជំនឿចិត្តពូតាំងនៅក្នុងខេត្តមណ្ឌលគិរីហើយមើលគាត់ទៅគឺគាត់ចេះដឹងច្រើនហើយដូចតាប្រជាជនយើងដែរធម្មតាវាអត់ផ្លាយដូចមុនទេដូចឈើ